ជាទស្សនីយជនជាតិទីមេត្រីប្រធានាធិបតីនៃប្រទេសមិកស៊ិកបានផ្ញើលិខិតទៅកាន់ប្រធានាធិបតីចិនគឺលោកស៊ូជីងពីង ឲ្យជួយគ្រប់គ្រងពព៉ាន់ទៅនឹងការហោចចូលក្នុងគ្រឿងញៀនប្រភេទវេតាណីលដែលហោចចូលពីប្រទេសចិនមកកាន់ទឹកដីនៃប្រទេសមិកស៊ិកដែលទទួលបានការរិគុណយ៉ាងខ្លាំងពីសំណាក់សហរដ្ឋអាមេរិកដែលតាមញៀនប្រភេទនេះបានហោចចូលទៅក្នុងទឹកដីនៃសហរដ្ឋអាមេរិកជាក្រិននេះបັດតាមកិច្ចព្រមព្រៀងដោយទីភ្នាក់ងារសាព័ត៌មាន AFP ដែលបានជំរុញផ្សាយនៅថ្ងៃទី5ខែមេសាឆ្នាំ2023 ក្នុងលិខិតមួយភညာជូនប្រធានាធិបតីចិនលោកស៊ីជីនពីងប្រធានាធិបតីមិកស៊ិកលោកអាន់ត្រេសម៉ានូអែលលូបេសអូប៉្រាដ័របានស្នើដល់លោកស៊ីឲ្យជួយគ្រប់គ្រងការនាំចេញថ្នាំញៀនហ្វេតានីលនិងបានចរចាការរីកលូតលាស់នៅក្នុងសហរដ្ឋអាមេរិកដែលថាមិកស៊ិកមិនបានប្រឹងប្រែងគ្រប់គ្រាន់ដើម្បីបញ្ឈប់ការជួញដូរថ្នាំអាភៀនសំយោគដែលអាចសម្រាប់ជីវិតមនុស្សមួយនេះនេះបើយោងតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី5ខែ মে សឆ្នាំ2023លិខិតនោះដែលចុះ ថ្ងៃទី22ខែមីនាមានផ្សាយថាមិកស៊ីកបាននឹងកំពុងខិតខំប្រឹងប្រែងដើម្បីទប់ស្កាត់ការពុតកងឆ្នាំយិនប៉ុន្តែត្រូវហំពាត់ដោយការីគុណពីក្រមមនុស្សមួយចំនួននៅក្នុងសហរដ្ឋអាមេរិកដែលអ្នកខ្លះចង់ឲ្យទីក្រុងវ៉ាស៊ីនតោនធ្វើកើអន្តរាគមផ្នែកយោធានៅក្នុងប្រទេសមិកស៊ីកថែមទៀតផងលោកលូបេសអូប្រាដੋបានគូបញ្ជាយ៉ាងដូចនេះថាយើងមករកអ្នកមិនមែនដើម្បីសំការគាំទ្រចំពោះមុខការគំរាមកំហែងទាំងនេះទេប៉ុន្តែស្នេតសុំក្នុងនាមហេដ្ឋផលមនុស្សធម៌ដោយ សូមអញអ្នកជួយពួកយើងលើការគ្រប់គ្រងការដឹកជញ្ជូនថ្នាំញៀនフェតានីលដែលអាចនាំចេញពីប្រទេសចិនមកកាន់ប្រទេសរបស់យើងលោកលោកប៉េសអូប្រាដូបានបានបញ្ចាំថាលីខិតនេះបានលេចចេញជារូបរាងឡើងបន្ទាប់ពីដំណើរទស្សនកិច្ចរបស់សមាជិកស្ថាបភិសាសហរដ្ឋអាមេរិកនាពេលថ្មីៗនេះដែលពួកគេបានស្នើឲ្យលោកប្រាប់ចិនដើម្បីដោះស្រាយការគម្រាមកំហែងនៃការរត់ពន្ធថ្នាំញៀនフェតានីយ៉ាងនេះក្តីស្ថានទូតចិនប្រចាំម៉ិកស៊ិកមានការអត្ថាធិប្បាយភ្លាមៗចំពោះលីខិតនេះនោះទេក៏បញ្ជាក់ថាការដាក់បន្តុកលើថ្នាំ កំព្វេតានីលកើតមានឡើងក្រោយពេលដែលករណីស្លាប់ដោយប្រើថ្នាំប្រភេទនេះជ្រើកันតែការឡើងនៅក្នុងสหរដ្ឋអាមេរិកហើយសមាជិកសភាមកពិបាកសាធារណរដ្ឋបានចោតប្រកាន់ Mixix ពីការខកខានក្នុងការបញ្ឈប់ក្រុមជញ្ដូករញិនដែលផលិតជញ្ដូកបំបត្តិការជួយចាប់ដ៏មានអធិបុលនេះនៅទឹកដីភ ieck ខាងជើង